Bạnសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាឲ្យចេះកាត់តវីដេអូជាមួយនឹងកម្មវិធីSony Vegas Pro ឬក៏យើងហៅថា Magic Vegas Pro អញ្ចឹងសម្រាប់អ្នកទាំងអស់គ្នាដែលទើបតែរៀនកាត់តវីដេអូដំបូងខ្ញុំ recommend ឲ្យអ្នកទាំងអស់គ្នារៀន Vegas Pro ដោយសារតែកម្មវិធីនេះគឺមានភាពងាយស្រួលសាមញ្ញក្នុងការឲ្យយើងរៀនងាយយល់និងឆាប់ចេះផងដែរហើយសម្រាប់ version របស់ Sony Vegas គឺវាបាន update ទៅដល់ level ទី19ហើយឬក៏គេហៅថា version ទី19ហើយខ្ញុំបង្រៀនអ្នកទាំងអស់គ្នានេះគឺបង្រៀនversion ទី15ប៉ុន្តែมันជាអ្វីទេនៅខាងក្នុងហ្នឹងគឺការកាត់តការ edit នេះគឺវាមានសភាពដូចគ្នាទេតោះកុំឲ្យខាតពេលឥឡូវយើងមកបើក Sony Vegas មកហើយយើង double click លើវាទៅអញ្ចឹងវាកំពុងតែដំណើរការហើយពេលនេះSony Vegas ដែលខ្ញុំបើកគឺវាចេញមកហើយប៉ុន្តែខ្ញុំសូមបញ្ជាក់អ្នកទាំងអស់គ្នាបន្តិចពេលដែលអ្នកទាំងអស់គ្នាចាប់ផ្ដើមកាត់តវីដេអូអ្នកទាំងអស់គ្នាត្រូវរៀបចំវីដេអូបាន folder វីដេអូរបស់អ្នកទាំងអស់គ្នាដែលត្រូវកាត់តហ្នឹងឲ្យមានរបៀបរៀបរយជាមុនសិនដើម្បីឲ្យយើងមានភាពងាយស្រួលក្នុងការកាត់តនេះគឺជា file របស់ខ្ញុំដែលខ្ញុំនឹងធ្វើការបង្ហាញអ្នកទាំងអស់គ្នាចឹងនេះគឺជារូបភាពដែលនៅខាងក្នុង Sony Vegas នៅពេលដែលយើងបើកវាចេញមកឥឡូវខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាថានៅផ្ទាំងខ្មៅនេះគឺគេហៅថា video preview គឺជាកន្លែងដែលអ្នកទាំងអស់គ្នាអាចពិនិត្យមើលវីដេអូដែលអ្នកទាំងអស់គ្នាកំពុងតែ edit បាទហើយខាងក្រោមនេះគឺជា option សំខាន់មានដូចជា media generator បាទគឺជាកន្លែងដែលអ្នកទាំងអស់គ្នាអាចដាក់នៅផ្ទាំងដាក់នៅ color ឬក៏ text ផ្សេងផងដែរ video FX អ្នកទាំងអស់គ្នាអាចដាក់ពណ៌ដាក់ពន្លឺបាន transition គឺជាកន្លែងដែលអ្នកទាំងអស់គ្នាអាចធ្វើឲ្យវីដេអូមានចលនាបន្ទាប់ពីវីដេអូមួយចូលវីដេអូមួយទៀត explorer ហ្នឹងគឺកន្លែងអ្នកទាំងអស់គ្នាអាចទៅរក file ឬ folder អ្នកទាំងអស់គ្នាចង់ទាញយក file មក edit មានភាពងាយស្រួល project media គឺជាកន្លែងដែលអ្នកទាំងអស់គ្នាទាញយករូបភាពពីក្នុង file របស់អ្នកទាំងអស់គ្នាហើយវាស្តុកនៅ folder នេះអញ្ចឹងការណែដែលអ្នកទាំងអស់គ្នា edit ទៅលើ file ណាមួយរូបថតណាមួយអ្នកទាំងអស់គ្នាបាត់ពីលើ timeline កន្លែងនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចមករក file ដែលអ្នកទាំងអស់គ្នាបាត់បាននៅកន្លែង project media តោះឥឡូវយើងចាប់ផ្ដើមរៀន edit តែម្ដងដើម្បី edit អ្នកទាំងអស់គ្នាមកកាន់កន្លែង file នេះបាទយើងចុចលើមកហើយបន្ទាប់មកយើងឃើញពី open បាទយើងឃើញពី open យើងចុចទៅលើ open ហ្នឹងហើយអញ្ចឹងយើង select ទៅលើរូបភាពដែលខ្ញុំនឹង edit បាទអញ្ចឹងដូចខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងរូបភាពដែលយើងយកមក edit គឺវាស្តុកទុកនៅក្នុង project media ចុចមកខ្ញុំថែម2ទៀតអូខេអញ្ចឹងពេលដែលខ្ញុំទាញរូបភាពចូលមកគឺវានឹង load bar នេះ bar គេហៅថា video track គឺជាជួរនៃកន្លែងដែលយើងធ្វើការ edit video អញ្ចឹងវាអាចដាក់បានជារូបភាពវាអាចដាក់បានជាទម្រង់ audio វាអាចដាក់បានទាំងជា video clip ផងដែរតោះឥឡូវយើងមកមើល video preview វិញអញ្ចឹង video preview យើងឃើញថារូបភាពទាំងអស់នេះវាអត់ពេញ screen ទេអញ្ចឹងយើងទៅ edit រូបភាពទាំងអស់ហ្នឹងឲ្យពេញ screen តែយើងត្រូវធ្វើម៉េចដើម្បីធ្វើឲ្យរូបភាពទាំងអស់នេះវាពេញ screen អ្នកទាំងអស់គ្នាមកកន្លែងនេះណាគេដាក់សញ្ញាខ្ទាស់នេះបាទ event pan crop អញ្ចឹងចុចលើវាមកបាទពេលអ្នកទាំងអស់គ្នាចុចនៅលើ event pan crop អ្នកទាំងអស់គ្នានឹងឃើញទីតាំង event pan crop ហើយកន្លែង event pan crop ហ្នឹងគឺវាមានសារៈសំខាន់ណាស់គឺវាអាចឲ្យយើងកាត់រូបភាព
អាចធ្វើអីបានច្រើនមែនតើអញ្ចឹងដើម្បីធ្វើឲ្យរូបភាពខាងនេះពេញ screen បានយើងមកមើល cursor ខាងនេះតែយើងចង់ទាញវាឲ្យមកខាងបានថាយើងទាញវាឲ្យ zoom កណ្ដាល zoom ខាងអញ្ចឹងយើងទាញអាកែនេះមកអូខេទាញកែនេះមកអញ្ចឹងឃើញរូបភាពចាប់ផ្ដើមពេញ screen បាទតោះឥឡូវយើងចូលមក edit រូបបន្តទៀតបាទអញ្ចឹងយើងឃើញថារូបនៅអក្សរកែមនឹងខ្លាំងអញ្ចឹងយើងធ្វើដូចគ្នាមកបាទធ្វើដូចគ្នាមកយើង zoom វាឲ្យនេះមកអូខេក៏ទាំងអស់គ្នាទាញវាមកបាទតាមចិត្តអ្នកទាំងអស់គ្នាចង់បានប៉ុន្មានអីប៉ុន្មានអ្នកទាំងអស់គ្នាធ្វើតាមចំណងចំណូលចិត្តអ្នកទាំងអស់គ្នាទៅខ្ញុំគ្រាន់តែបង្ហាញឲ្យអ្នកទាំងអស់គ្នាដឹងថារូបភាពហ្នឹងគឺវាអញ្ចឹងឯងការក្របរូបការ zoom អញ្ចឹងវាពេញហើយถ้าយើងបិទវាចោលទៅទៅរូបមួយទៀតរៀងលឿនហើយអ្នកទាំងអស់គ្នាអាចអង្គុយធ្វើឲ្យប្រឹកព្រៀងនៅខ្លួនឯងអូខេបាននេះជាវិធីងាយៗដែលអ្នកទាំងអស់គ្នាអាច zoom រូបភាពឲ្យវាមើលទៅស្អាតពេញ screen ល្អបាទដោយសារតែការថតរូបនោះក៏វាយើងថតរូបមកនោះវាអត់អាចធ្វើឲ្យពេញ screen បានទេអូខេហើយយើងបិទវាចោលអូខេអញ្ចឹងរូបភាពទាំងអស់គឺពេញ screen ទាំងអស់តែម្ដងបាទតោះឥឡូវខ្ញុំសាក play មួយខ្ញុំចង់ដឹងថាពីរូបភាពមួយទៅរូបភាពមួយវាយូរឬក៏ឆាប់បាទរៀងយូរដែរអញ្ចឹងបើសិនជាវាយូរដែរអ្នកទាំងអស់គ្នាអាចទាញវាចេញមកបាទហើយអ្នកទាំងអស់គ្នាវាស់វែងខ្លួនឯងទៅចង់បានចម្ងាយប៉ុន្មានចង់បានរយៈពេលប៉ុន្មានបាទពីរូបភាពមួយទៅរូបភាពមួយអ្នកទាំងអស់គ្នាដាក់ cursor មកដាក់ខ្ញុំចំមកអូខេប៉ុណ្ណឹងមកហើយយើងទាញវាមកដាក់ឲ្យជាប់គ្នាមកអូខេមួយកំតន់អាងមួយដេកណាអ្នកទាំងអស់គ្នាបាទឥឡូវយើងទាញមកដាក់វាបញ្ចូលគ្នាអូខេតោះឥឡូវយើងចូលទៅដល់ដាក់ transaction រូបភាពពេលដែលរូបភាពផ្លាស់ប្ដូរពីទីតាំងមួយទៅទីតាំងមួយយើងមានចលនាអញ្ចឹងណាអញ្ចឹងខ្ញុំដាក់មួយសិនអូខេតបមកខ្ញុំដាក់ទី2អ្នកទាំងអស់គ្នាអាចជ្រើសរើសនៅអ្វីដែលអ្នកទាំងអស់គ្នាស្រឡាញ់អ្នកគ្នាអាចដាក់បានណានេះខ្ញុំគ្រាន់តែធ្វើឲ្យមើលទេអូខេខ្ញុំទៅclock wife អូខេទាញដាក់មកតបមកយើងដាក់ហើយយើងដាក់ transaction ហើយយើង insert video track មួយទៀតមកគឺកន្លែងនេះយើងទៅទាញយកយើងដាក់ចម្រៀងឬក៏យើងដាក់ភ្លេងអីចឹងណាអញ្ចឹងខ្ញុំទៅយកភ្លេងរបស់ខ្ញុំដែលខ្ញុំស្រឡាញ់អ្នកទាំងអស់គ្នាស្រឡាញ់ភ្លេងអីដាក់ភ្លេងហ្នឹងទៅបងអូនទោះបីបងអងចិត្តនៅតែកិនដល់អូននៅតែកិនចបាទដើម្បីកាត់ audio នេះបាទឡើងដែលយើងចង់បានយើងចុចអក្សរ S អញ្ចឹងពេលដែលអ្នកទាំងអស់គ្នាចុចអក្សរ S វាកាត់មកហើយអ្នកទាំងអស់គ្នាចុច right click នៅលើតែកន្លែងណាដែលអ្នកទាំងអស់គ្នាចង់លុបអញ្ចឹងយើងមើលនេះពាក្យ delete អូខេអញ្ចឹងយើងអូសមួយមកយើងចង់ទុកកន្លែងណាយើងចង់ delete កន្លែងណាបាទខ្ញុំចង់លុបតាមនេះណាលុបតាមហ្នឹងអញ្ចឹងខ្ញុំចុចអក្សរ S មកវាអញ្ចឹងយើងចុចអក្សរ S មកគឺវាដាច់ហើយយើងចុច delete មកអូខេយើងទាញតែកន្លែងណាដែលយើងត្រូវ render អ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំទាញកន្លែងដែលខ្ញុំ render អញ្ចឹងនេះគឺជាចំណុចដែលខ្ញុំត្រូវ render តោះឥឡូវយើងទៅ render video តើ render video យើងទៅ render កន្លែងណា
ដើម្បីផលិតចេញជាវីដេអូអ្នកទាំងអស់គ្នាមកfile ហើយអ្នកទាំងអស់គ្នា render as ហើយអ្នកទាំងអស់គ្នាយកមក internet HD 1080 59.94 frame ជា size សម្រាប់ internet ទូទៅតែម្ដងសម្រាប់ YouTube Facebook និងក៏ platform ផ្សេងៗហើយយើងមើលខាងក្រោមនេះ folder នេះគឺមានន័យថាអ្នកទាំងអស់គ្នាចង់ដាក់ឲ្យវីដេអូអ្នកទាំងអស់គ្នាវា render ទៅវា stock ទុកនៅកន្លែងណាខ្ញុំ stock នៅលើ desktop ហើយ folder របស់ខ្ញុំឈ្មោះថា Vegas tutorial យើងអាចដូរបានអ្នកទាំងអស់គ្នាចង់ដាក់នៅកន្លែងណាសាច់របស់យើងចាប់ផ្ដើម render ចុចលើ render មកបាទនេះវីដេអូគឺវាចាប់ផ្ដើម render ហើយព្រោះមិនថាវាចាប់ផ្ដើមផលិតចេញជាវីដេអូហើយបាទឥឡូវវីដេអូបាន render ចប់ហើយ 100% ហើយអញ្ចឹងវាមាន option 2 open និង open folder បើសិនជាអ្នកទាំងអស់គ្នាចង់ open មានន័យថា open វីដេអូផ្ទាល់តែម្ដង open folder គឺយើងទៅបើកនៅ folder នៅទីតាំងដែលវីដេអូឲ្យបានយើង render ហើយអញ្ចឹងខ្ញុំទៅ open folder ទៅបាទនេះគឺជាវីដេអូដែលខ្ញុំបាន render បាទខ្ញុំចុច play មកចំបែកតែធ្វើមិនបានចង់ក្លាហានដើរចេះបាទសម្រាប់វីដេអូបង្រៀនមេរៀនទី1គឺមានតែប៉ុណ្ណឹងអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការទស្សនាហើយកុំភ្លេចណាសូមជួយចុច like និង subscribe channel ឲ្យម្នាក់មួយផងបាទអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀត